បានចឹងបន្ទាប់ពីយើងបានបញ្ចូលតន័យយាសរួចអស់ហើយអញ្ចឹងគឺថាបណ្ដឹងជនយើងគឺយើងអាចធ្វើបានដល់ជោគជ័យហើយសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការទស្សនាវីដេអូគន្លឹះខ្លីៗរបស់សាលា Master IT បានចឹងសម្រាប់វីដេអូនេះគឺលោកគ្រូមានកលិកថ្មីមួយតេតតទៅនឹងការបង្កើតបណ្ដឹងជននៅក្នុងកម្មវិធី Microsoft Publisher ដើម្បីធ្វើការចែករំលែកទៅកាន់អ្នកទាំងអស់គ្នាបានចឹងជាដំបូងគឺខ្ញុំមានជាសិលកិច្ចការមួយនៅក្នុងកម្មវិធី Microsoft Publisher បានចឹងជាមានទីមួយគឺលោកគ្រូសូមធ្វើការគូសេបមួយដើម្បីមកធ្វើជា background បាទយើងចូលទៅកាន់ insert យើងយក save បានចឹងត្រឹមនោះគឺខ្ញុំយក save មួយនេះយកមកគូបាទបន្តមកទៀតចំពោះ save ហ្នឹងដែរគឺលោកគ្រូសូមធ្វើការបដូរពណ៌និងបដូរពណ៌ outline វាអញ្ចឹងយើងចូលនៅលើ save ហ្នឹងមកយើងចូលទៅកាន់save format បន្តមកទៀតចំពោះ save outline គឺលោកគ្រូយកទេលោកគ្រូយកថ្នាំ outline បន្តមកទៀតបើអញ្ចឹងចំពោះ save file វិញគឺលោកគ្រូអត់ដាក់ពណ៌នឹងទេលោកគ្រូចូលមកកាន់ save format ដល់ទៀតលោកគ្រូយកថា save file រួចហើយយើងចូលមកកាន់ពាក្យថា more file color មកយើងអាចឃើញមានផ្ទៃពណ៌ជាច្រើននៅក្នុងនោះអញ្ចឹងឧទាហរណ៍ថាលោកគ្រូយកពណ៌ផ្ទៃមួយនេះមកប្រើជាពាក្យ okay មកឬជាការស្ដាប់បើអញ្ចឹងបន្តពីលោកគ្រូគូ save ធ្វើជា background មួយហើយលោកគ្រូសុំធ្វើការគូ save 4ទៀតដើម្បីបញ្ចូលអក្សរនៅក្នុងនោះយើងចូលមកកាន់ insert ទៀតមកឬហើយយើងយកពាក្យ save អញ្ចឹង save ដែលខ្ញុំប្រើគឺតម្រងដដែលទេអញ្ចឹងយើងយកធ្វើការគូមកបើអញ្ចឹងចំពោះ save នេះដែរគឺលោកគ្រូសុំធ្វើការបដូរពណ៌ទៅជាពណ៌សចំពោះ save outline គឺយើងអត់យកទេយើងចូលមកកាន់ save format ដល់ទៀតយើងយកពាក្យថា save file អញ្ចឹងយើងយកពណ៌សមកបន្តមកទៀតចំពោះ save outline គឺយើងអត់យកទេចូលមកកាន់ save outline ជាយកថ្នាំ outline ចំណុចបន្តទៀតគឺយើងគ្រាន់តែធ្វើការគូ save ជាទម្រង់បែបហ្នឹងមកឬក៏យើងអាចធ្វើការ copy បាទអញ្ចឹងត្រង់នេះគឺខ្ញុំបង្ហាញអ្នកក្នុងការ copy ទៅលើ save ហ្នឹងបាទអញ្ចឹងខ្ញុំធ្វើការ copy មកបាទបន្តមកទៀតចំពោះ save ត្រង់នេះគឺខ្ញុំត្រូវធ្វើការបង្រួមឲ្យខ្លីព្រោះឯត្រង់នេះគឺខ្ញុំធ្វើការ2 saveអញ្ចឹងខ្ញុំធ្វើការបង្រួមវាសិនណាបន្ទាប់ពីយើងគូ save រួចហើយបន្តមកទៀតគឺលោកគ្រូសុំធ្វើការបង្ហាញអំពីការបញ្ចូលរូបភាពវិញម្ដងបាទអញ្ចឹងមុនដំបូងយើងចូលទៅកាន់ insert យើងយកពាក្យថា picture មកអញ្ចឹងនៅក្នុងហ្នឹងគឺលោកគ្រូសុំធ្វើការបញ្ចូលរូប icon របស់ទូរស័ព្ទហើយនិង Facebook page បាទអញ្ចឹងទីមួយលោកគ្រូសុំធ្វើការ select នៅលើរូបភាពនឹងទាំងពីរមកបន្តមកទៀតយើងជិះលើពាក្យថា insert អញ្ចឹងយើងឃើញថាចំពោះ icon ទាំងអស់នេះគឺមានទំហំធំអញ្ចឹងយើងធ្វើការបង្រួមវាម្ដងទាំងអស់មកដើម្បីឲ្យវាមានទំហំប៉ុនគ្នាបាទបន្ទាប់ពីយើងបានធ្វើការបង្រួម icon ទាំងពីរនឹងហើយបាទអញ្ចឹងយើងគ្រាន់តែធ្វើការទាញយកមកដាក់នៅលើសិលកិច្ចការយើងរួចការស្រេចអញ្ចឹងយើងដាក់ប៉ុណ្្នឹងបានហើយបាទបន្តមកទៀតលោកគ្រូសុំធ្វើការបញ្ចូលរូបភាពមួយទៀតយើងចូលមកកាន់ insert ទៀតមកយើងយកពាក្យថា picture អញ្ចឹងត្រូវត្រង់នឹងដែរគឺលោកគ្រូសុំធ្វើការយករូបភាពទូរស័ព្ទនេះមកប្រើបន្តមកទៀតយើងគ្រាន់តែធ្វើការបង្រួមវាឲ្យតូចទៅតាមទំហំសកម្មភាពយើងបាទនឹងជំហានចុងក្រោយគឺយើងគ្រាន់តែធ្វើការបញ្ចូលអក្សររួចជាការស្រេចអញ្ចឹងលោកគ្រូសុំធ្វើការបញ្ចូលអក្សរអញ្ចឹងយើងចូលមកកាន់ insert មកយើងយកពាក្យថា
Textbox អញ្ចឹងយើងយក Textbox នោះមកគូនៅត្រង់ទីតាំងណាដែលយើងចង់បញ្ចូលអក្សរបាទអញ្ចឹងបន្ទាប់ពីយើងបានបញ្ចូលតំណែងជាអក្សររួចអស់ហើយអញ្ចឹងគឺថាបណ្ដឹងជនយើងគឺយើងអាចធ្វើបានដល់ជោគជ័យហើយបានអញ្ចឹងសរុបរួមឡើងវិញចំពោះវីដេអូនេះដែរគឺខ្ញុំបានធ្វើការបង្ហាញដល់បងប្អូនតទៅទៅនឹងការបង្កើតបណ្ដឹងជញ្ជូនមួយនៅក្នុងកម្មវិធី Microsoft Publisher បានអញ្ចឹងសម្រាប់លំហាត់នេះដែរគឺលោកគ្រូបានធ្វើការស្រង់យកចេញពីលំហាត់អនុវត្តមួយនៅក្នុងវគ្គជំនាញកុំព្យូទ័រសម្រាប់បំពេញការងាររបស់សាលា Master IT បានអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់អភិវឌ្ឍសមត្ថភាពបន្ថែមកុំភ្លេចចូលឈ្មោះចូលរៀនជាមួយនឹងសាលា Master IT លើនេះដើម្បីទទួលបានការបញ្ចុះតម្លៃជាពិសេសជាចុងក្រោយអរគុណសម្រាប់ការចូលរួមទស្សនាវីដេអូនេះជួបគ្នានៅក្នុងវីដេអូក្រោយចង់រៀនចេះច្បាស់ចង់ទទួលបានការបណ្ដុះបណ្ដាលដោយយកចិត្តទុកដាក់ជំរុញខ្ពស់ពីគ្រូជំនាញសិក្សានៅ Master IT សិក្សាតាម Zoom ក៏បានសិក្សាវីដេអូបង្រៀននៅលើ App Master IT មានគ្រូជំនាញជួយជំរុញបន្ថែមក៏បាន